ជីវិតសត្វលោកសោយសោកពេកក្រៃទាំងយប់ទាំងថ្ងៃទុកច្រើនអណែកសប្បាយថ្ងៃនេះគង់ទុកថ្ងៃស្អែកសោយទាំងទឹកភ្នែកពុះជ្រែកអរ៉ាជួនខ្លួនបានសុខតែជួបរឿងកូនកិច្ចរឿងបងប្អូនជួបរឿងគ្រួសារជួនរឿងដីស្រែជួនរឿងចំការជួនរឿងសង្សារស្នេហាបែកចិត្តអ្នកខ្លះជួបរឿងក្រខ្សត់អត់ឃ្លានឈឺថ្កាត់ពុំមានប្រាក់កញាតិមិត្តម៉ែឪក៏ចាស់ជរាដោយពិតរស់ទាល់គំនិតគិតចាំថ្ងៃខ្សែអ្នកខ្លះមានទ្រព្យតែជាប់ដោយភ័យជីវិតឥតន័យភ័យរាល់យប់ថ្ងៃអ្នកខ្លះមានទ្រព្យក្តាប់ជាប់ក្នុងដៃលាចាកលោកីចាយអ្វីមិនទាន់រឿងរ៉ាវសត្វលោកពុំអាចរៀបរាប់ឲ្យបានគ្រប់សពគ្រប់វ័យចំនួនខ្ញុំសូមចូលរួមរំលែកទុក្ខទណ្ឌដោះភ័យអាសន្នតន់នៅជួបជុំខ្ញុំបានចងក្រងសៀវភៅនេះមួយអ្នកមានទុក្ខព្រួយអានហើយគុំយំក្រែងលធ្លាប់មាននិស័យនឹងខ្ញុំស្រាក់ពីទុក្ខធំដោយពាក្យខ្ញុំតែងបើមិនពេញចិត្តនឹងពាក្យណាមួយសូមជួយដកស្រង់ទុកមួយកន្លែងក្រែងលថ្ងៃមុខមានហេតុជាក់ស្ដែងត្រូវពាក្យនោះឯងសម្ដែងសារថ្មីកើតមកជាមនុស្សត្រូវគិតវែងឆ្ងាយតើយើងហូបបាយព្រោះដើមបីអ្វីបើត្រឹមតែរស់គេឈ្មោះអប្រិយតើបានផលអ្វីសម្រាប់ថ្ងៃក្រោយដូច្នេះត្រូវតែរៀនអប់រំចិត្តសាងតែសុចរិតកំបីបណ្ដោយសន្សំបុណ្យទុកថ្ងៃមុខថ្ងៃក្រោយកុំឲ្យជាតិមនុស្សអស់ទៅទទេសូមឲ្យអ្នកអានសុខសាន្តមានភ័ព្វរួចពីធុញថប់បញ្ញាកើនទ្វេអានបានតែច្រើនគង់តែដឹងទេមានពេលទំនេរអានតទៅទៀតសូមអនុមោទនា